បាទអស់លោកលោកស្រីជាទីមេត្រីកីឡាករបង្គោលក្រហមកីឡាករបឺតសង្ឃឹមត្រូវជួបប្រកួតជាមួយនឹងកីឡាធុនស៊ីហងកីឡាករបង្គោលខៀវបឺតសង្ឃឹមបើកភ្លើងខៀវមុនទាត់ស្ដាំទៅលើកញ្ចឹងកស៊ីហងសង្ឃឹមចន្លោជើងឆ្វេងស្ដាំតាមមួយដៃពីស៊ីហងធាក់មួយជើងពីបឺតសង្ឃឹមស៊ីហងឡើងជង្គង់បុកកវែងមួយបឺតសង្ឃឹមបេះទៅនឹងដួលទៅហើយស៊ីហងដើរធនស៊ីហងដើរចូលតែត្រូវទាត់ឆ្វេងពីបឺតសង្ឃឹមបឺតសង្ឃឹមធាក់តួក្បាលពោះមួយតិចតិចកែងមកកែងពីបឺតសង្ឃឹមទៅលើស៊ីហងទីហងហាក់បីដូចជាគ្មានប្រតិកម្មអីសោះឡើងជង្គង់តិចតិចធាក់មកជើងក្រៅមុខលើបឺតសង្ឃឹមបឺតសង្ឃឹមតតជើងក្រោមដើរចលោចលោធាក់មកជើងទៅលើក្បាលពោះធាក់មកជើងទៅលើក្បាលពោះស៊ីហងសហងដើរចូលកណ្ដាលមុខមកកែងរះពីបឺតសង្ឃឹមតាក់ទប់មួយតែមិនចំធ្ងន់ណាស់ណានោះទេកីឡាករទាំងពីរនេះបងប្អូនទស្សនិកជនបានស្គាល់ស្រាប់ហើយសិតតែជាអ្នកលេងយុទ្ធសាស្ត្រសិតតែជាអ្នកលេងបច្ចេកទេសដ៏សំខាន់សំខាន់ដ៏ល្អល្អឥឡូវបានប៉ះគ្នាហើយបាទក៏ក្រាក់មែនតែនមកជើងពីស៊ីហុងតែមិនចំគោលដៅមិនធ្ងន់ធ្ងរណាស់នោះទេបាទប៉ុន្តែហាក់បីដូចជាប្រហោងពោះបន្តិចដែរបើសង្ឃឹមបើសង្ឃឹមព្យាយាមបើកហ្គេមដើរចូលទៅលើស៊ីហុងកែងឆ្វេងស្ដាមពីបើសង្ឃឹមធាក់មួយជើងឆ្វេងពីបើសង្ឃឹមបោកស៊ីហុងមួយតែមិនដួលអញ្ញាកណ្ដាលបំបាយតន់បើសង្ឃឹមដើរឆ្វេងស្ដាំដើរឆ្វេងស្ដាំទៀតធាក់មួយជើងពីបើសង្ឃឹមទៅលើស៊ីហុងស៊ីហុងដើរឆ្វេងស្ដាំបាទថយក្រោយបន្តិចបាទស៊ីហុងទាត់កវែងមួយកញ្ចឹងកបេះទៅហើយបាទអូមកកែងពីស៊ីហុងទៅលើបើសង្ឃឹមបើសង្ឃឹមបាទដើររះអោបជាប់ស៊ីហុងព្យាយាមកែងតែកែងមិនចេញបាទដោយសារជាប់ក្លេរបស់បើសង្ឃឹមបាទគូនេះពិតជាអស្ចារ្យមែនទែនបងប្អូនបាទបាទទាត់ជើងឆ្វេងពីស៊ីហុងទាត់ជើងសំទោសជើងស្ដាំពីស៊ីហុងជើងឆ្វេងពីបើសង្ឃឹមបើសង្ឃឹមវត្តកែងមួយតែមិនចំគោលដៅស៊ីហុងទាត់ឆ្វេងឆ្វេងខ្ពស់មួយតាមម្ដាយពីបើសង្ឃឹមបាទមួយជង្គង់ពីបើសង្ឃឹមទៅលើស៊ីហុងសង្ហុងបុកពោះវិញធាក់ជើងទប់មួយដៃមកជង្គង់ពីបើសង្ឃឹមបើសង្ឃឹមដើរឆ្វេងស្ដាំបាទថយចូលមកបើសង្ឃឹមថាចូលមកកុំថយក្រោយចាត់ជាកូនប្រុសជាអ្នកប្រកួតកុំថយក្រោយអីសោះដើរចូលវាយបានល្អបាទកុំត្របាទកុំស៊ីពេលវេលាច្រើនពេកបាទស៊ីហុងព្យាយាមចូលបាទតាមពិតទៅស៊ីហុងនេះទើបតែជាកីឡាករបន្លកថ្មីទេប៉ុន្តែសន្ទុះនៃការវាយមួយរយៈក្រោយនេះមកគឺគាត់វាយល្អអញ្ចឹងគាត់ត្រូវជួបជាមួយនឹងបិទសង្ឃឹមបាទរៀបច្បងរៀមច្បងនេះក៏មិនមែនធម្មតាដែរគឺពោពេញទៅដោយឯកទេសពោពេញទៅដោយបច្ចេកទេសនៃការវាយគាត់ធ្លាប់ការវាយច្រើនលើកច្រើនសារទាំងនៅក្នុងប្រទេសទាំងចេញទៅវាយនៅតាមបរទេសផ្សេងផ្សេងបាទណាណាក៏គេស្គាល់ដែរសំបីតែខ្ញុំទស្សនិកជនបងប្អូនទាំងអស់គឺស្គាល់ហើយបើសង្ឃឹមនេះគឺកំពូលអ្នកលេងយុទ្ធសាស្ត្រកំពូលអ្នកវាយប្រើល្បិចមែនតើបាទបាទឥឡូវយើងត្រឡប់មកមើលការប្រកួតវិញគឺស៊ីងហុងអូមកចង្គង់ពីបើសង្ឃឹមយ៉ាងម៉េចហើយបងប្អូនបាទត្រូវញ៉ាកណ្ដាលរាប់សិនបាទអូធ្លាក់ថ្មិញទៅហើយប្រហែលជាត្រូវធ្ងន់បាទរាប់1 2 3 4បើសិនជាដល់8ធុនស៊ីហុងអាលះបង់ការប្រកួតគឺមានន័យថាជ័យជំនះទៅលើបានទៅលើបើសង្ឃឹមប៉ុន្តែស៊ីហុងនៅតែព្យាយាមបាទមិនតន់អស់ចិត្តទេវាជារឿងចៃដន្យមួយទេដែលត្រូវចំក្បាលពោះមួយអកគូតយ៉ាងនេះបាទអូបាទលេងវិញហើយបាទទាត់ឆ្វេងពីបើសង្ឃឹមមកកែងបែកទឹកខ្ចាយពីសិង្ហុងទៅលើបើសង្ឃឹមព្យាយាមបើសង្ឃឹមក្តៅម៉ាស៊ីនឯងដើរចូលបុកជង្គង់អកគូតខ្លួនឯងវិញប៉ុន្តែអកគូតនេះគឺដោយសារតែល្អិលជាងទេបងប្អូនបាទអាសិង្ហុងព្យាយាមណាសិង្ហុងព្យាយាមបើសង្ឃឹមនៅតែដើរចូលធាក់តិចតិចទៅលើក្បាលពោះស៊ីហុងបាទបិទសង្ឃឹមឡើងជង្គង់មកជង្គង់មកជង្គង់ពីសិង្ហុងបើសង្ឃឹមសិង្ហុងលេងមកកែងឈូសបែកច្រមុះបាត់ទៅហើយបាទដូចជាក្រហមក្រហមដែរបើសង្ឃឹមបាទអូកន្លែងនេះបើសិនជាបើសង្ឃឹមគាត់លលាស់តែជង្គង់បន្តិចគឺសិង្ហុងនេះគឺឆ្ងាញ់ទៀតហើយបាទបោកមិនដួលបាទមកកែងពីបើសង្ឃឹមឡើងជង្គង់ពីបើសង្ឃឹមមកកែងបច្ច្រាស់គ្នាបែកទឹកខ្ចាយដូចគ្នាបាទខ្លាំងអីតឯងបាទចេះអីតឯង ចេះឯងឲ្យក្រែងចេះគេបាទស៊ីងហុងដាក់កែងប្រច្រាស់ទៅវិញបើសង្គមក៏បែកទឹកកន្លែងនេះអូបាទចេញក្បាលទៅក្រៅសៃរិញដល់ហើយបើសង្គមបាទរៀងពិបាកបន្តិចហើយបាទប៉ះជាមួយរៀមប្អូនសិស្សប្អូនក្នុងនេះគឺស៊ីងហុងនេះគឺតាន់បាទតាន់តូចតែតាន់បាទតូចតែសឿងបាទអត់ខ្លាចរៀមច្បងសំបីតែបន្តិចទេបាទតុនស៊ីហុងនេះគឺល្អដែរបាទប៉ះជាមួយជើងខ្លាំងហើយជើងខ្លាំងពិបាកធ្វើស៊ីនឹងគាត់ដែរបាទស៊ីហុងនៅតែព្យាយាមបើកហ្គេមជួយស៊ីហុងនៅតែព្យាយាមបើកភ្លើងខៀវដើរចូលបឺតសង្ឃឹមកែងរះកែងអូពិតជាអស្ចារ្យបាទស៊ីហុងនេះបាទធនស៊ីហុងនេះគាត់ចេះទាំងកែងចេះកែងមួយជើងមួយនេះគឺស្ទើរតែបាក់កកបឺតសង្ឃឹមទៅហើយបាទបឺតសង្ឃឹមលេងហ្គេមក្នុងនេះរៀងធ្ងន់តិចហើយបាទឈាមចូលមកបន្តិចបន្តិចហើយគឺដោយសារកែងរបស់ធនស៊ីហុងធនស៊ីហុងព្យាយាមបាទញប់ដាក់ហោះកែងមួយសំទោសហោះជង្គង់មួយបាទច្រឡំដែរហើយបាទសូមអធិស្ឋានបងប្អូនអកូតបាទល្អិលជើងទេបងប្អូនបាទល្អិលជើងទេត្រង់នេះបាទចង់ព្យាយាមចូលចិត្តដើម្បីយកកែងបុកបាទយកកែងបុកទៅលើបឺតសង្ឃឹមបាទបឺតសង្ឃឹមអោបជាប់ក្លេជាប់កែងពីស៊ីហុងមួយបាទជាប់កែងអូបើសង្គមហាក់បីដូចជាអស់កម្លាំងបន្តិចបាទតែព្យាយាមបាទព្យាយាមគឺមានន័យថាបើសង្គមនេះមិនមែនងាយស្រួលនឹងធ្វើស៊ីទេបាទដោយខ្ញុំបានបញ្ជាក់ពីខាងលើមកក៏ដូចជាទស្សនិកជនបងប្អូនបានធ្លាប់ស្គាល់ហើយបើសង្គមនេះគឺកំពូលបាទមកកំពូលកីឡាករហើយបាទរឿងប្រើយុទ្ធសាស្ត្ររឿងបច្ចេកទេសបាទឯកទេសនៃការវាយបន្លំបកក្រោយបកឆ្វេងនេះគឺបើសង្គមនេះហើយបាទពេលនេះនៅឬមិននៅទៅឬមិនទៅអាស្រ័យទៅលើធនស៊ីហុងទេតើធនស៊ីហុងអាចបំបែកអកតកម្មអាចបំបែកហ្គេមនេះឈ្នះយកជ័យជំនះទៅលើបិទសង្គមដែរឬយ៉ាងណានោះទុកឲ្យទស្សនិកជនបងប្អូនជាអ្នកទស្សនាទាំងអស់គ្នាថាតើនរណាទៅជាអ្នកជើងខ្លាំងក្នុងការប្រកួតរវាងគូទាំងពីរគឺបង្គោលក្រហមបិទសង្គមប៉ះជាមួយនឹងធនស៊ីហុងម្ដងនេះល្អមើលឲ្យបងប្អូនបាទមើលកុំបិទភ្នែកមើលកុំប្រព្រឹត្តភ្នែកតែកុំភ្លេចដកដង្ហើមបងបែកទឹកចាយហើយបាទពេលនេះគឺបើសង្គមវត្តកែងឆ្វេងស្ដាំគឺបែកទឹកតែម្ដងបាទស៊ីហុងពិបាកនឹងទប់ទល់ជាមួយនឹងបើសង្គមដែរប៉ុន្តែយ៉ាងម៉េចឡើងប្រកួតហើយចិត្តជាកូនប្រុសចិត្តជាអ្នកប្រកួតមិនចុះចាញ់ងាយងាយនោះទេលេងហើយបាទលេងហើយលេងហើយបាទធនស៊ីហុងដើរចូលតែម្ដងមិនខ្លាចថាតើនរណាជាបិទសង្ឃឹមឲ្យច្បាស់ប្រកបនោះទេបាទក្រាប់បងបាទអស្ចារ្យមែនតើអស្ចារ្យមែនតើកន្លែងនេះគឺអញ្ញាកដាបានចាប់បំបែកហើយបាទឈាមប្រឡាក់ចៅលើអៅអញ្ញាកដាលមិនដឹងតែជាឈាមរបស់អបិតសង្គមឬក៏ឈាមរបស់ធនស៊ីហុងទេបងប្អូនទស្សនាដែលខ្លួនឯងទៅបាទបើតាមខ្ញុំឃើញគឺឈាមច្រមុះរបស់បិទសង្គមមួយកែងមួយកែងពីធនស៊ីហុងនេះគឺស្រួចបាទកែងស្រួចណាស់អញ្ចឹងកីឡាករយើងកាន់តែស្គមកាន់តែរឹងកាន់តែកែងស្រួចហើយអញ្ចឹងមិនថាជើងចាស់ឬរៀមច្បងរៀមប្អូនទេការប្រកួតត្រូវតែមានការប្រុងប្រយ័ត្នបាទចេះគេចេះឯងឲ្យក្រែងចេះគេបាទខ្លាលើភ្នំมันអាចមានខ្លាពីរទេបាទហើយភ្នំក៏มันអាចខ្ពស់ជាងស្មៅដែរអញ្ចឹងការប្រកួតការហាត់គឺត្រូវទៀមទាបបពិសោធន៍ទៀមទាការប្រឹងប្រែងព្យាយាមហាត់បាទកុំអាងតែយើងចាស់ហើយកុំអាងតែយើងខ្លាំងហើយមិនប្រឹងហាត់អាហ្នឹងដឹងតែរលកក្រោមគាត់ច្របាច់កហើយដឹងតែរលកក្រោមគាត់នៅពីលើហើយដូច្នេះគឺយើងជារៀមច្បងកីឡាករជើងខ្លាំងខ្លាំងក៏កុំភ្លេចហាត់បាទចាស់ស្ដាយយើងមើលកន្លែងនេះបាទយើងធ្លាប់តែឃើញកីឡាករបិទសង្គមគឺស៊ីទៅលើដៃគូនេះគឺផុយប៉ុន្តែយ៉ាងមិនដែរជួបជាមួយធនស៊ីហុងហាក់បីដូចជាពិបាកនឹងស៊ីធនស៊ីហុងបន្តិចហើយបាទកែងបាទកែងជង្គង់ផងបាទតបកាប់ចានពីបិទសង្ឃឹមផងតែធនស៊ីហុងមហាក់បីដូចជាគ្មានអីកើតឡើងតតអីសោះបាទគឺមានន័យថាធនស៊ីហុងនេះក៏មិនមែនជាកីឡាករមួយដែលមិនងាយនឹងឲ្យបិទសង្ឃឹមបាទហូបងាយងាយនោះដែរបាទ បាទអាបញ្ចូលតិចទៅហើយដើម្បីឲ្យបងប្អូនទស្សនិកជនកាន់តែជក់ចិត្តកាន់តែមានក្តីសុខនៅក្នុងការស្ដាប់និងកាន់តែមើលទៅមានក្តីសុខនៅក្នុងការប្រកួតគុណខ្មែររបស់យើងឥឡូវនេះក៏មិនធម្មតាដែរដូច្នេះមានតែយើងជាទស្សនិកជនមានតែយើងជាកូនខ្មែរទេដែលគ្រប់គ្រងកូនខ្មែរដើម្បីឲ្យកូនខ្មែររបស់យើងឈានទៅរកការល្បីល្បាញនៅលើអន្តរជាតិជ័យជំនះថ្លៃទៅជាបិទសង្ឃឹមជាអ្នកឈ្នះឬក៏ធនស៊ីហងឈ្នះចាំមើលលទ្ធផលរបស់គ្នាបាទជ័យជំនះជ័យជំនះបានទៅលើបិទសង្ឃឹម។